្ងៃនេះយើងក៏ប្រទះភ្នែកបាទឃើញអាខោនរបស់ក្មួយប្រុសម្នាក់ដែលជាពលករទៅធ្វើការនៅកូរ៉េគាត់បានបង្ហោះនៅសកម្មភាពមួយដែលប្រមាថកាទៀនមកដល់លោកនាយករដ្ឋមន្ត្រីបាទក៏ផុសក្នុងថ្ងៃនេះយើងក៏សុំច្បាមយកច្បាច់យកទស្សនភាពនៃក្បួយប្រុសនោះសំឡេងទាំងអកប្បកិរិយាសពបែបសពយ៉ាងអូខេវាជាសេរីភាពនៃការបញ្ចេញមតិកន្លែងខ្លះវាជាសេរីភាពនៃការបញ្ចេញមតិក៏ប៉ុន្តែអ្វីដែលខ្ញុំបានស្ដាប់មើលទៅកន្លែងខ្លះវាហួសពីព្រំដែននៃសេរីភាពនៃការបញ្ចេញមតិរបស់ក្មួយហើយវាឈានទៅដល់គុកហើយខ្ញុំសង្ឃឹមថាคลิករបស់យើងនេះនឹងបានលឺដល់ទូតនៅកូរ៉េខាងត្បូងទូតខ្មែរយើងលោកក្មួយទូតសូមពិចារណាលើទម្រង់ច្បាប់ថាតើគួរចាត់ការដោយម្តេចដែរចំពោះម្ចាស់អាខោនឈ្មោះអាសង្ហានេះអូខេឥឡូវសូមប្រិមិត្តស្ដាប់បំផ្លាញទឹកបំផ្លាញដីបាញ់សម្លាប់ប្រជា
ពលរដ្ឋស្លូតត្រង់វាឆ្អែតអន់ទៅហើយលោកឯងជទុះជារៀងវាឆ្អែតអន់លំមមដល់ពេលវេលាដែលលោកហ៊ុនសែនឯងត្រូវរលាយវិញម្ដងហើយបាទដល់ឲ្យរលាយចុះបាទអរជ្រោចស្រាឲ្យមកបង្គុលមេរិកាបង្គុលបំផ្លាញជាតិឲ្យបានតែដោយផងគេមានបើណាទៅចាក់ជ្រោចស្រាបង្គុលលក់ជាតិហើយថ្ងៃទេអ៊ូលយើងនឹងស្រែកសើអ៊ូលតាមចុះចេញថ្ងៃអាទិត្យអត់ធ្វើការទេគ្រប់គ្រងការបោះឆ្នោតទៅធ្វើការរបស់បាតកម្មរបស់គ្នាអសូនកុំឲ្យពិភពលោកទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនអូនខ្មែរឈឺចាប់ក្លោចសាណាអូយធំមកចេញមុខចេញមាត់ទៅមករីគុណទេដល់ថ្ងៃស្អាតអំណាចហ៊ុនសែនវាខូខើនរណាហ៊ានប្រឆាំងជាមួយនរណាហ៊ានធ្វើមហាបាតកម្មអីអីទៀមទាឲ្យសពគ្រប់បែបយ៉ាងលោកហ៊ុនសែនតែប្រើបញ្ជាកងកម្លាំងសមត្ថកិច្ចបាញ់សម្លាប់ពលរដ្ឋដោយបាតកម្មនៅផ្លូវវែងស្រីទៀមទាសម្លាប់ប្រាក់ខែ$160ត្រូវកងកម្លាំងរដ្ឋថៃបាហ៊ុនសែនបាញ់គាត់ងាប់5នាក់នេះគាត់តែពលរដ្ឋខ្លួនឯងទៀមទាសម្លាប់ប្រាក់ខែបើអាកូនប្លន់ដីបាញ់ជីវរដ្ឋទៀតអាកូនវិស្រីតែសេរពឹសកូនស្រីលោកហ៊ុនសែនជាស្រីអាសេរពឹសបានមានទ្រព្យសម្បត្តិស្រាក់សពគ្រប់បែបយ៉ាងហើយនៅតែទៅប្លន់ទៅបាញ់សម្លាប់ប្រជាពលរដ្ឋយកដីយកអីបើកើពួកខ្ញុំវិជាចាប់ទង្វើដល់ថោកគ្នារបស់លោកហ៊ុនសែនបាទសង្ឃឹមថាជួយស្ទាម្នាក់មួយម្នាក់មួយឲ្យដល់ដល់សម្ដេចដល់អាសែនផ្នែកមួយអាប៉ោងផ្នែកមួយដល់លោកហ៊ុនសែននេះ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 ថាពលរដ្ឋកម្ពុជាសពលោកហ៊ុនសែនឯងយ៉ាងណាបើលោកឯងចង់ដឹងច្បាស់ថ្ងៃទី24សូមលោកសូមអញ្ជើញលោកថ្ងៃទី24នៅកូរ៉េដល់ហ៎ថ្ងៃទី29ហើយថ្ងៃទី24គឺជាថ្ងៃធ្វើមហាបាតកម្មហើយថ្ងៃទី29គឺជាថ្ងៃបោះឆ្នោតជ្រើសរើសយកមេដឹកនាំអញ្ចឹងអត់មានលោកហ៊ុនសែនបោះឆ្នោតអត់មានគូប្រជែងទេអញ្ចឹងយុទ្ធសាស្ត្ររបស់ប្រជាពលរដ្ឋយើងដែលឈ្នះលោកហ៊ុនសែនគឺដូចផ្ទះឈ្នះឯងមិនបាច់ទៅណាទាំងអស់នៅតែផ្ទះទៅនៅតែផ្ទះកង់ទៅបោះឆ្នោតឲ្យសោះជួយស្ញាមអ្នកមួយដូចយើងទៅដល់លើកបន្ទប់លោកហ៊ុនសែនឲ្យធ្វើមេដឹកនាំដើម្បីមកធ្វើបាបរាជបន្តទៀតបាទហើយខ្ញុំកត់មកហើយញ៉ាំមើលបានណា1.1 ស្ទាឲ្យដល់សម្ដេចអូយហើយរូបនេះគឺរូបមានច្រើនហើយសម្ដេចនេះនេះរូបនេះនេះនេះរូបមានច្រើនខ្ញុំខំទៅគប់ពីខ្ញុំខំទៅយកតាំងពីអត់ហើយអូនអត់ការងារអត់ធ្វើការអត់អីអត់ធ្វើការសូម្បីធ្វើការដល់ធ្វើបានធ្វើការទេតាក់ទងនឹងសង្គមខ្ញុំខ្លាចជាសាសមួយនឹងបាត់បង់ខ្លាច 1.2 របស់ខ្មែរក្លាយហ៊ុនសែនសម្លាប់ខ្មែរអញ្ចឹងដល់យើងរស់រៀនមានជីវិតមុននឹងយើងរស់រៀនមានជីវិតយើងត្រូវតែទាមទាររោគយុត្តិធម៌ជូនជាតិយើងខ្ញុំចង់ខ្លួននៅឲ្យហ៊ុនសែនជន់ក្បាលពលិចសុខគ្រប់បែបយ៉ាងច្បាប់គឺអញគឺច្បាប់ឲ្យតែអ្នកមានគឺដឹងតែត្រូវសោកលុយបន្តិចបន្តួចពោពេញទៅដោយភាពពុករលួយពុករលួយដោះស្លែហើយជាប់ចិត្ត3ចូលដំណាក់ត្រាក់លេខ1ទៅហើយលើពិភពលោកខាងពុករលួយហ្នឹងបាទអត់ត្រង់តែឧត្តមសេនីយ៍ខ្មែរនេះជាអង្គរៈហ៊ុនសែនសោះមានលុយដល់ទៅ40,000,000,000ដុល្លារហើយដឹកខ្ញុំនួមឡើង40ឆ្នាំអីអត់មិនដឹងថាពួកអស់លោកឯងហ្នឹងពុករលួយតាំងពីឆ្នាំណាមកទេអញ្ចឹងហើយបានជាធនធានធម្មជាតិខ្មែរយើងកាន់តែខ្សោះទៅខ្សោះទៅបាទ
ចាំឆ្នាំ2018នោះហ៊ុនសែនហ៊ុនសែនអើយចូលចេញទៅហ៊ុនសែនអើយចូលចេញទៅហ៊ុនសែនអើយចូលចេញទៅពួកខ្ញុំជាប្រជាពលរដ្ឋខ្ញុំមិនគ្រប់គ្រងការបោះឆ្នោតខ្លែងខ្លាយហ៊ុនសែនទេមិនគ្រប់គ្រងការបោះឆ្នោតខ្លែងខ្លាយហ៊ុនសែនទេមិនគ្រប់គ្រងការបោះឆ្នោតខ្លែងខ្លាយរបស់ហ៊ុនសែនទេហ៊ុនសែនអើយចោះចេញទៅហ៊ុនសែនអើយចោះចេញទៅហ៊ុនសែនអើយមិនត្រូវការអ្នកឡើយពលរដ្ឋខ្មែរមិនត្រូវការអ្នកឡើយហ៊ុនសែនអូខេបាទអធិស្ឋានណាប្រិមិត្តតាមការពិតយើងពុំគួរចាក់យករូបភាពនិងសម្លេងរបស់គាត់យកមកផ្សាយបន្តនៅក្នុងអង្គប្រាសយើងទេក៏ប៉ុន្តែបើយើងមិនយកវាយកមកចាក់យើងគិតថាវាជារឿងខាតបង់មួយធ្ងន់ធ្ងរណាស់សម្រាប់សង្គមជាតិយើងហេតុអីបានជាយើងលើកថាវាជារឿងខាតបង់ដ៏ធ្ងន់ធ្ងរសំឡេងនៃអង្គប្រោកប្រាជ្ញរបស់យើងភិកច្រើនគឺមានមន្ត្រីជាន់ទាបជាន់កណ្ដាលនិងជាន់ខ្ពស់ជាច្រើនតែងតែលោកអញ្ជើញចូលមកស្ដាប់អង្គប្រោកប្រាជ្ញរបស់យើងនេះអ្វីដែលយើងធ្លាប់ដឹងកន្លងមកដូច្នេះខ្ញុំខ្លាចអស់លោកខ្ញុំខ្លាចលោកស្រីมันបានដឹងរឿងអសង្ហាម្នាក់នេះពីព្រោះផេករបស់វាគឺជាផេកអាខោនក្មេងពីលមានតែក្មេងៗគ្នាវាប្រមាណអ្នកនោះឯងសិតតែក្រុមក្មេងបាទសង្គមគេចូលមើលអញ្ចឹងខ្ញុំខ្លាចក្រែងអស់លោកដែលមិនមែនជា friend របស់វានោះមើលវាអត់ឃើញវាអត់ដឹងអញ្ចឹងសូមសួរប្រិយមិត្តទាំងអស់គ្នាថាការដែលយើងចាក់លើកយកមិនមែនបានន័យថាយើងចង់បំពងសម្លេងវានឹងឲ្យវាភាពអាក្រក់របស់វានឹងឲ្យរត់តែល្បីឬមួយក៏ឲ្យវារត់តែជះឥទ្ធិពលអាក្រក់ដល់សង្គមមិនមែនយើងមានគោលបំណងដូចនោះឡើយប្រិយមិត្តយល់អំពីបំណងរបស់អង្គប្រុសប្រាជ្ញយើងដែរទេតែខ្ញុំជឿជាក់ថាមន្ត្រីស្ថានទូតខ្មែរប្រចាំនៅកូរ៉េឡុងឌីម៉ង់លោកនឹងដឹងហើយរឿងនេះអាសង្ហានេះវាមិនមែនទើបតែម្ដងទេច្រើនដងពេកហើយអញ្ចឹងអង្គប្រុសប្រាជ្ញរបស់យើងសុំមិនហ៊ានបរិយាយពីរឿងបញ្ហាច្បាប់មិនដឹងជាយ៉ាងម៉េចពូចេះវាអត់ដល់តែអាចឆ្ងល់បានវាមានរឿងខ្លះចេះមិនដល់ឆ្ងល់វាមិនកើតតែរឿងនេះពិតមែនតែយើងចេះមិនដល់តែយើងអាចឆ្ងល់បានឆ្ងល់ថាតើច្បាប់នៅស្រុកខ្មែរយើងនេះអាចចាត់ការចំពោះពលករខ្មែរដែលចេញទៅធ្វើការនៅឯបរទេសប្រើប្រាស់ passport របស់ព្រះរាជាណាចក្រកម្ពុជាយើងនេះបានដែរឬទេប
ម្ដងទៀតសុំសួរថាសួរទៅអ្នកច្បាប់និងសុំសួរទៅអង្គប្រុសប្រាយរបស់យើងទាំងអស់គ្នាក្រែងលោមានបងប្អូនណាប្រិមិត្តរូបណាដែលដឹងអំពីច្បាប់នេះតើយើងអាចប្តឹងបុគ្គលនេះហើយស្ថានទូតយើងដែលប្រចាំនៅប្រទេសកូរ៉េនោះអាចទៅចាក់ខ្លួនក្មេងនេះយកមកញាត់គុកប្រិយសរបានដែរឬទេខ្ញុំសួរពីរឿងស្មារតីច្បាប់មានប្រិយមិត្តណាលោកចេះដឹងសូមជួយខលមកផងបើតាមខមមិនខ្ញុំប្រហែលជាមើលមិនតន់ទេបើអាចខលមកបានល្អប្រាប់ថាអ្នកច្បាប់អ្នកដែលចេះច្បាប់នឹងច្បាស់លាស់ឬក៏ស្ថានទូតកូរ៉េនោះតែម្ដងអ្នកនាំពាក្យឬមួយក៏លោកទូតឡុងឌីម៉ង់នោះតែម្ដងលោកខលមកទី1សួរថាលោកដឹងដែរឬទេទី2បើដឹងហើយតើប៉ុណ្ណឹងចាត់ទុកថាមានទោសដែរអត់អាចយកធ្វើជាបន្ទុកសម្រាប់ចោតប្រកាន់បានដែរទេបើអាចធ្វើបានមនុស្សក៏យូរហើយមិនធ្វើហេតុអីក៏បណ្ដេតបណ្ដោយឲ្យកូនខ្មែរដែលពួកនេះរស់នៅក្រោមច្បាប់នៃប្រជាជនអាចកម្ពុជាធ្វើអ្វីស្រេចតែក្បាលចិត្តអញ្ចឹងឥឡូវបងប្អូនឯកភាពឲ្យស្ថានទូតកូរ៉េចេញមុខបកស្រាយណាស្ថានទូតកូរ៉េត្រូវតែចេញជាសូឡាយមួយបកស្រាយថាតើវាខ្ទាស់រឿងអីស្រ័យដកស្រាក់ដោះស្រាយជាមួយនឹងសំណួរអង្គប្រុសប្រាជ្ញយើងឥឡូវសូមសួរសមាជិកសមាជិកានៃអង្គប្រុសប្រាជ្ញសិនអ្វីដែលយើងតាមសំណួរទៅលោកស្ថានទូតកូរ៉េលោកឡុងនីម៉ងនេះតើបងប្អូនឯកភាពសួរដូចជាមួយនឹងអង្គប្រុសប្រាជ្ញយើងដែរទេឯកភាពជាមួយនឹងសំណួររបស់យើងដែរទេបើឯកភាពគ្រាន់តែខមមិនថាអូខេម្នាក់មកគ្រាប់មកហើយយើងនឹងស្នើសុំឲ្យស្ថានទូតខ្មែរយើងប្រចាំនៅប្រទេសកូរ៉េសុំឲ្យគាត់ចេញសេចក្តីថ្លែងការណ៍មួយមកបញ្ជាក់មួយមកថាធ្វើអត់បានទេវាខ្ទាស់រឿងចេះរឿងចុះអូខេអានឹងឲ្យយើងអស់ចិត្តចង់សួរដែរទេប្រិយមិត្តទាំងអស់គ្នាចង់សួរដែរអត់បើព្រមលើកដៃសុំការអនុម័តព្រោះឥឡូវហ្នឹងវា7800អ្នកដែរហើយ700អ្នកជាងហើយអូខេបើព្រមលើកដៃពួកកម្អោយថាងានអាតាសវណ្ណតែម្នាក់ឯងវាអត់តម្លៃយើងអត់ចង់អញ្ចឹងយើងចង់ប្រមូលផ្ដុំជាសមូហភាពតើប្រិយមិត្តចង់ដឹងចម្លើយរបស់ស្ថានទូតខ្មែរប្រចាំនៅប្រទេសកូរ៉េដែរអត់លោកឯងចេះធ្វើការអត់ឬមួយក៏វាមានខ្ទាស់រឿងអីអាហ្នឹងសូមបញ្ជាក់ជូនឲ្យសាធារណមតិលោកអស់ចម្ងល់ផងថាអូចាប់មិនបានទេ
អានឹងវាមានអភ័យឯកសិទ្ធិរបស់វាស្អីស្អីចឹងទៅហើយកេឡូវាខ្លាំងជាងកម្មសខាណាព្រោះនេះតាមើលទៅប្រហែលជាខ្លាំងជាងកម្មសខាកម្មសខានិយាយហើយចាប់បារាធិរតែអានេះនិយាយយូរហើយតែចាប់វាអត់បានអានឹងវាខ្ទាស់រឿងអីអូខេចាំសូមស្ដាប់បន្តលោកខុនសែនឲ្យតែចិត្តដល់ថ្ងៃបោះឆ្នោតតែងតែបាញ់សម្រាប់ប្រជាពលរដ្ឋឆ្នាំ2012បាញ់សម្រាប់លោកឈុតវុធីឆ្នាំ2016បាញ់សម្រាប់លោកកែមលុយមកឆ្នាំហ្នឹងទៀតចិត្តបាន2ខែសេឲ្យដល់យកហេតុមានរឿងច្រើនមានគេប៉ុនប៉ងសម្រាប់ក្រុមព្រះនរោត្តមរណរដ្ឋឲ្យធ្វើជាបបាក់ទៅបបាក់ទៅហេតុ2ដងគ្រោះគ្រោះចរចា2ដងហើយបំបត្តិមុតបំបត្តិបំបត្តិផតាំងដឹងស្អីស្អីស៊ីស៊ូគ្នាជាមួយអាពីនងឯងខ្ញុំគ្រាន់តែច្បិចយកនៅចំណុចសំខាន់សំខាន់ដែលអាចដាក់បន្ទុកទោះបានអំបញ្ញវិញវានិយាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្លាប់លោកលឹកវិធីសកម្មជនប្រៃឈើបានសម្លាប់លោកកែមលីហើយនឹងឥឡូវនេះមានគម្រោងការសម្លាប់នរោត្តមរណរដ្ឋទៀតនេះនិយាយមិញបើប៉ុស្តាប់ម្ដងទៀតហើយតែនេះខ្លីក៏ប៉ុន្តែវាតើសម្ដីប៉ុណ្ណឹងអាចមានទោសដែរឬមួយក៏អត់នេះគឺជាសិទ្ធសម្ដែងមតិឬមួយក៏ត្រូវគុកមើលលោកទូតហើយនឹងអស់លោកបរិញ្ញាអគ្គបរិញ្ញាអមតឡាការសុខខ្មែរសូមស្ដាប់ម្ដងទៀតអីមិនយល់ខ្វាក់ភ្នែកម្ខាងយ៉ាងមកណាមិនខ្វាក់ភ្នែកម្ខាងបាទអូចាប់បណ្ដោយទៅដល់ថ្ងៃហើយលោកខុនសែនឲ្យតែចិត្តដល់ថ្ងៃបោះឆ្នោតតែងតែបាញ់សម្រាប់ប្រជាពលរដ្ឋឆ្នាំ2012បាញ់សម្រាប់លោកឈុតវុធីឆ្នាំ2016បាញ់សម្រាប់លោកកែមលុយមកឆ្នាំហ្នឹងទៀតចិត្តបាន2ខែសេឲ្យដល់យកហេតុមានរឿងច្រើនមានគេប៉ុនប៉ងសម្រាប់ក្រុមព្រះនរោត្តមរណរដ្ឋឲ្យធ្វើជាបបាក់ទៅបបាក់ហេតុ2ដងគ្រោះចរចា2ដងនេះហើយបំបត្តិមុតបំបត្តិផតាំងដឹងស្អីស្អីស៊ីស៊ូគ្នាជាមួយអាពីនងឯងលឺអត់បាទប្រហែលឡើងអាក្អូនមួយគុំសក់នោះគ្រាន់តែនិយាយយ៉ាងស្រាលជាប់គុកថ្ងៃនេះមិនទាន់ចេញបើប៉ុមានចាំឈ្មោះគុំសក់ឯងដែលគេតាំងខ្លួនថាជាអ្នកវិភាគឯករាជ្យបន្តពីកែមលីហ៎កាលនោះគេមិននិយាយថារដ្ឋាភិបាលហ្នឹងបានសម្លាប់លោកកែមលីហ៎ចាំឯងមិនជាប់គុកបាទឥឡូវអានេះចោតដល់3នាក់អស់វាចោតតាំងពីសម្លាប់ហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្លាប់តាំងពីប្រសិទ្ធពីលីកាសម្លាប់តាំងពីខុទ្ទវិធីសម្លាប់តាំងពីអរិញកែមលីហើយឥឡូវនេះមានមកមានចេតនាសម្លាប់អរិញស្ដេចកំប្រះទៀតសម្ដីវាមិញអញ្ចឹងក៏វាសំល្មមសំល្មមទាំងឲ្យអង្គប្រុសប្រាជ្ញរបស់យើងស្នើការស្នើនេះវាមាន2មុខសញ្ញាស្នើទី1ច
ំពោះស្ថាប័នអគ្គបរិញ្ញាពីព្រោះលោកជាកំពូលអ្នកច្បាប់សូមឲ្យលោកចេញសេចក្តីថ្លែងការណ៍មួយមកបើសិនជាថាអូអធិបគុលហ្នឹងមិនអាចចាប់បានទេមូលហេតុបើពីអញ្ចេះជីអញ្ចោះអាហ្នឹងចេញមកបំភ្លឺមកក៏ដូចគ្នាជាមួយនឹងលោកទូតនៅកូរ៉េណាពីព្រោះដូចខ្ញុំនិយាយចឹងអង្គប្រឹក្សារបស់យើងពុំមែនជាតុលាការហើយក៏ពុំមែនជាសមត្ថកិច្ចចំណុចនេះយើងអត់ចេះយើងអត់ដឹងច្បាប់ទាំងអស់ហ្នឹងវាដូចជាជ្រៅតែបើយោងតាមការបទពិសោធន៍របស់យើងកន្លងមកយើងឃើញធ្លាប់ចាប់អាមនុស្សចុះអញ្ចឹងយកវាចាប់គុកអស់ច្រើនគ្នាហើយដូចយើងលើកបាញ់បាញ់អាមសៀកឹមសុកចុះបងប្អូនតែចាំបានគឹមសុកហ៎បងប្អូនខមមិនខមមិនឈ្មោះគឹមសុកមួយបាទដឹងថាអាហ្នឹងវាធ្លាប់វាធ្លាប់ចោតប្រកាន់គ្មានហេតុផលអាហ្នឹងមិនមែនជាសិទ្ធិនៃការបញ្ចេញមតិឡើយគុកបាទចុះអាមួយនេះខ្ញុំខ្លាចតែវាមានច្បាប់អីមួយដែលយើងមិនអាចទៅចាប់ពលករខ្មែរខ្លួនឯងដែលទៅប្រព្រឹត្តខុសទៅលើទឹកដីបរទេសនោះយើងខ្លាចតែវាមានអាច្បាប់អីណាមួយនោះបានជាពួកអរហ្នឹងវាប្រហើនយ៉ាងនេះមើលអស់លោកទូតនៅកូរ៉េលោកចេះកិច្ចការទូតអស់លោកណាដែលធ្លាប់ធ្វើទូតធ្លាប់ដឹងកិច្ចការទូតជួយខលចូលមកនិយាយបន្តិចមកបានអត់បញ្ជាក់ពីច្បាប់ហ្នឹងបន្តិចមកបានអត់កុំទុកឲ្យសង្គមខ្មែរយើងរបៀបអញ្ចឹងពេកណាអត់កើតទេណាអស់លោកបាទអូខេអរគុណបើសិនជាលោកជួយបញ្យលពីច្បាប់ខ្លះអាឡូបាទយ៉ាងបាច់ហើយលោកមានប្រសាសន៍មកចង់និយាយបល់អីហ៎ក៏ចង់និយាយថាប្រហារហ្នឹងណាអាសិកាការវិញចង់ផុតចិត្តផុតតែប្រហែលខែទៀតផុតហើយបានប្រហែលជាទីទុកឲ្យវាផុតតែវាមូលដល់វិញចាំធ្វើសរសៃវាមិនតាមខ្ញុំដឹងណាអូខេយ៉ាងបាច់ហើយលោកមានប្រសាសន៍មកចង់និយាយអាឡូបាទលឺថាលោកខ្ញុំកំពុងតែរង់ចាំស្ដាប់លោកហើយអូខ្ញុំនៅនេះនឹងគឺក៏តាមខ្ញុំដឹងថាបញ្ហាហ្នឹងអាស្ថានភាពវានឹងចង់ពត់ដឹងហើយបាទលោកបាននិយាយហើយបាទខ្ញុំយល់បាទខែទីខែទៀតហ្នឹងបាទអូខេហើយអញ្ចឹងនេះបានជាគេមិនទាន់ធ្វើរដ្ឋការយើងគេមិនវិលវល់អីព្រោះវាឃើញនោះដើម្បីតែយើងរករឿងវាទៅវាយល់ដើម្បីសុំសិទ្ធសុខដោនជាអ្នកជនពីខ្លួនយោបាយអូខេអូខេអញ្ចឹងបានគេមិនធ្វើអីគេមិនធ្វើអូខេបាទឲ្យវាមកវិញផុតតែទៅតាមការវាមកវិញនោះគេមិនបន្តឲ្យអូខេចាំធ្វើសរសៃវាអរគុណច្រើនយោបល់របស់លោកមានហេតុផលគាត់ថាទំនងជា
សមត្ថកិច្ចគេដឹងថាវីសារបស់វាចិត្តផុតហើយដូច្នេះចាំឲ្យវាផុតវីសាចាំចាត់ការវាវាល្អម្យ៉ាងដែរពីព្រោះអង្គប្រុកប្រាជ្ញរបស់យើងក៏ធ្លាប់បានលើកថាសុំកុំឲ្យសមត្ថកិច្ចជ្រួលជ្រើមខ្លាំងពេកបើធ្វើធ្វើបើចាប់ចាប់ឲ្យជាប់វាយពោះវាយឲ្យចំក្បាលកុំវាយកន្ទុយបើសិនជាយើងទុកឲ្យវាផុតវីសាហើយយើងមិនបន្តវីសាឲ្យវាទៀតអញ្ចឹងវានឹងត្រូវរត់ទៅជ្រកពួនមិនត្រឡប់មកកម្ពុជាវិញទេវាសុខចិត្តរស់នៅខុសច្បាប់នៅក្នុងប្រទេសកូរ៉េខាងត្បូងនោះជារៀងរហូតហើយរឿងវានៅកន្លែងនេះដដែលជាដដែលយល់ទេប្រិមិត្តអាក្មេងនឹងវាអាចមិនវាមិនត្រឡប់មកស្រុកខ្មែរវិញទេវាត្រូវសុខចិត្តរស់នៅខុសច្បាប់នៅប្រទេសកូរ៉េដដែលពីព្រោះថ្ងៃនេះក៏នៅកូរ៉េនឹងមានអ្នករស់នៅខុសច្បាប់នឹងកកោកណាបាទទៅផុតវីសាកកោកនៅធ្វើការធម្មតាតើអត់មានណាធ្វើអីកើតទេនេះយល់ដែរអត់អញ្ចឹងដល់ទៅពេលវានៅខុសច្បាប់ទើបយើងតែចាត់ការវានៅតែចាប់លើទឹកដីកូរ៉េដែរព្រោះវាអត់មកស្រុកវិញផងណាឥឡូវបងប្អូនសាក់លបងទាយមើលអង្គប្រុកប្រាជ្ញរបស់យើងសុំទាយថាអាសង្ហានេះមិនហ៊ានវិលត្រឡប់មកស្រុកខ្មែរវិញទេវាមិនមកជាដាច់ខាតវាមានកម្រងការរួចស្រេចអស់ហើយអស់លោកទោះជាផុតវីសាក៏វាមិនវិលមកវិញដែរជឿអត់ជឿអង្គប្រុកប្រាជ្ញរបស់យើងនិយាយដែរទេបើជឿគាត់ថាខមមិនថាអូខេជឿរឿងនឹងវាអញ្ចឹងបងប្អូនគិតមើលទៅវាមកហើយវាហ៊ានធ្វើដល់ប៉ុណ្ណេះវាអត់មកទេវាមិនមែនឡងងដើរចូលមកដល់ចុះពីពោចតុងមកគេវាយខ្នោះវាវាមិនមកទេវាប្រកាសជាសំងំរស់នៅកូរ៉េក្នុងរូបភាពកាយច្បាប់មិនស្របច្បាប់ហើយវានឹងប្រឹងស្វះស្វែងពេលដែលគេសួរវាថាហ៊ីអ្នកឯងខុសច្បាប់វាថាខ្ញុំអត់ហ៊ានទៅស្រុកខ្មែរវិញទេតើទៅគេចាប់ខ្ញុំដាក់គុកហើយណែអញ្ចឹងវាត្រូវវាត្រូវទីញខ្លួនវាទម្លាក់ទៅក្នុងកញ្ចប់នៃជនភៀសខ្លួនផ្នែកនយោបាយដោយស្វ័យប្រវត្តិរឿងនៅកន្លែងនេះអស់លោកអ្នកច្បាប់ពិចារណាមើលទៅអស់លោកទូតពិចារណាមើលទៅខ្ញុំគិតថាត្រូវចាប់វាក្នុងករណីបន្ទាន់បាទបាទអានកាហេតុបាត់ល្មើសជាក់ស្ដែងទៅចាប់កឹមសខាអញ្ចឹងមិនក៏ចាប់កឹមសខាកដាលយកមិនក៏ចាប់បានចាប់អាសង្ហាមួយចាំបាច់បន្តវីសាធ្វើអីចាំបាច់ទៅអស់វីសាធ្វើអីតែអស់វីសាវាចេញជ្រាបផ្សេងទៀតអ
មែនអត់លោកទូតខ្ញុំនិយាយអញ្ចឹងលោកគិតដល់ដែរអត់ពេលណាប៉ូលីសរបស់កូរ៉េទៅរករឿងវាថាហេតុអីបានជាឯងរស់នៅវីសានេះឯងលើហើយវានឹងលើកដៃសម្ពាសថាខ្ញុំមិនអាចវិលត្រឡប់មកស្រុកខ្មែរវិញបានទេខ្ញុំដឹងថាវីសាខ្ញុំវាលើក៏ប៉ុន្តែខ្ញុំអត់អាចមកបានមកគេចាប់ខ្ញុំញាត់គុកឃើញទេអានឹងជាលេសនយោបាយមួយអូខេចាជំរាបសួរបាទជំរាបសួរចាខ្ញុំចង់ឲ្យឯកភាពនឹងសុខុបាទឲ្យចាត់ការអាមូលអាសង្ហានៅកូរ៉េហ្នឹងវិញចាត់ប្រធានការបានអត់បាទចាខ្ញុំនៅបាត់ដំបងអូខេតែប៉ុណ្ណឹងទេបាទអូខេបាទមកមានប្រិមិត្តណាចង់ចូលរួមយោបល់ទៀតមិញអ្នកមីងម្នាក់គាត់ខលពិបត្តិដំបងមកគាត់ថាគាត់ចង់ឲ្យរដ្ឋាភិបាលចាត់ការចំបង្ហើបហ៎លោកទី1មិញគាត់ថាឲ្យចាំឲ្យវាអស់វីសាវានឹងរត់ចូលមកស្រុកខ្មែរវិញដោយស្វ័យប្រវត្តិវាអត់មកទេវាអត់មកទេជឿខ្ញុំហ៎វាអត់មកទេវានឹងសុខចិត្តរស់នៅជាអ្នកខុសច្បាប់ជាពលករខុសច្បាប់នៅកូរ៉េហើយវានឹងរត់ទៅរកការិយាល័យរបស់ HCR UN សុំសិទ្ធជ្រកកោនគេតែម្ដងណែរឿងទៅទៅចេះវិញទេបងប្អូនពេលនោះចាប់វាលេងបានតើវាសុំសិទ្ធជ្រកកោនបានណា HCR អូខេហើយធ្វើអីអាសង្ហាលេងបានតែបើចាក់ក្នុងពេលនេះបានយល់ដែរទេបើយល់ comment ថាយល់សូមស្ដាប់បន្ត 3.5 3.1 ហើយរលៀងសន្តិសុខវិជ្ជាសន្តិសុខអាសេសតានិចាវត្តសង្ខារោបន្តវិជ្ជាធម៌មនុស្សអបាយចិត្តធម៌រាជន្តទេសាងវងបសុមោសុខោអជារងវត្តយ៉ាងកាយោបន្តវិញអសេរលតោលតារិបាទរលៀងតាមតូឆែលអរបស់បងបាទចង់មានន័យថាអូការទុតិឆែលអរមកអូកំឡុងឃើញតាអូល្អមុនសែននឹងរលីងនៅឆ្នាំ2016អូជានឹងទៅទៅអូឆ្លងណាអូឆ្លងមែនទេបាទអូអូមុនអាគុំម៉ែអូគុំខ្លាំងពេកមុនអាគុំខ្លាំងពេកលាយបាត់ហ្នឹងអូជ្រួចស្រោតិចទៅអូខេអំបញ្ញបញ្ញនេះគឺជាទស្សនវិជ្ជាដែលវាដុតបាទដុតអរិញរូបរបស់លោកយុរ៉ាំតៃហ៊ុនសែននេះអ្នកបតកណោធ្លាក់លេចកណោងាប់ក្នុងទលីបាទយើងមិនគ្រប់ត្រូល 3.8 យើងមិនក្នុងនាមយើងជាប្រជាពលរដ្ឋមិនមែនតែខ្ញុំទេខ្ញុំតំណាងឲ្យអាចនិយាយបានថាជាតំណាងឲ្យប្រជាពលរដ្ឋដែលរស់នៅទឹកដីកូរ៉េនឹងបងពួកយើងនឹងដឹកនាំគ្នាធ្វើមហាបាតកម្មនៅទីក្រុងសេអ៊ូលតែយើងអាចសង្ឃឹមថានឹងមានអ្នកចូលរួមរហូតដល់5000ទៅ10000នាក់កាលណាដល់បងប្អូនមកចូលរួមធ្វើមហាបាតកម្មច្រើនមែនទែននោះនឹងភ្ញាក់ឲ្យពិភពលោកក៏ក្រៅពិភពលោកនៅជប៉ុនច្រើនរាប់ពាន់នាក់
ឲ្យដល់អ្នកសារព័ត៌មានប្រទេសជប៉ុនចុះផ្សាយចុះយើងនៅកូរ៉េដល់រាប់ម៉ឺន10 20ម៉ឺនអ្នកតើយើងអាចធ្វើឲ្យមហាបាតកម្មនេះពុះកញ្ជ្រោលអាចជាឥទ្ធិពលដល់ឆាកអន្តរជាតិឲ្យគេចុះផ្សាយព័ត៌មានរឿងទាក់ទងហ៊ុនសែនឯងសុខគ្រប់បែបយ៉ាងហេតុអីហ៊ុនសែនរំលាយគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាហេតុអ្វីលោកហ៊ុនសែនបាញ់កែមលៃស្លាប់ហេតុអ្វីលោកហ៊ុនសែនចាប់កម្មសាហេតុអ្វីលោកហ៊ុនសែនមកសំរងស៊ីអឺចូលស្រុកហេតុអ្វីលោកហ៊ុនសែនចាប់អ្នកជំនាញផែនទីលោកអ៊ុំសំអាងដែលគាត់គ្រាន់តែវិភាគទាក់ទងនឹងផែនទីហើយបានលោកឯងអ្នកដែលស្នេហាជាតិអ្នកដែលការពារទឹកដីអ្នកដែលប្រឆាំងជាមួយជួនហេតុអីបានជាលោកឯងតាមចាប់តាមចងតាមបាញ់សម្រាប់តើលោកឯងដឹកនាំស្នេហាជាតិឬក៏ដឹកនាំចងឲ្យជួនមកជិះជាន់ខ្មែរមកធ្វើបាបខ្មែរមកបាញ់សម្រាប់ខ្មែរមករំលឹកមករំលោភប្រជាពលរដ្ឋខ្មែរសុខគ្រប់បែបយ៉ាងមកថ្ងៃមកថ្ងៃខ្ញុំមកត្រូវការលោកឯងបន្តដឹកនាំទៀតទេហ៊ុនសែនអើយចុះចេញទៅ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 ហ៊ុនសែនអើយប្រជាពលរដ្ឋខ្មែរមិនត្រូវការអ្នកឡើយហ៊ុនសែនអើយពលរដ្ឋខ្មែរមិនត្រូវការអ្នកឡើយហ៊ុនបងប្អូនស្ដាប់ឮទេខ្ញុំមិនហ៊ានបញ្ជាឬក៏បង្គាប់ទៅសមត្ថកិច្ចទេវាគ្រាន់តែជាការរួមចំណែកផ្ដល់ជាមតិតាមរយៈអង្គប្រជាជនរបស់យើងអំពីហេតុផលខ្លះខ្លះចង់ជម្រាបអស់លោកថាបើសិនជាទុកឲ្យអាសង្ហាវិលត្រឡប់មកកម្ពុជាវិញក្រោយពេលដែលវាអស់វីសាមិនបានលទ្ធផលអ្វីទេគឺស្មើសូន្យតែថាមិនជឿអង្គប្រុសប្រាយអង្គប្រុសប្រាយរបស់យើងមានចក្ខុវិស័យច្បាស់លាស់ក្មេងនេះគឺមានចេតនាចង់ទៅរស់នៅក្នុងប្រទេសទី3ទើបវាហ៊ានផ្កើនប្រព្រឹត្តធ្វើបិចឲ្យយើងខឹងវាណាហើយកើតចេញជាការប៉ណ្ណឹងផ្ដាល់ចាប់វាអីចឹងទៅវានឹងរត់ចូលស្ថានទូតណាមួយឬមួយក៏រត់ចូលទៅអរិញណែហាសេអែដូចជាត្រូវធ្វើកិច្ចការនេះដោយសម្ងាត់មិនឲ្យវាដឹងថាថ្ងៃណាទេទៅដល់បៃខ្លោះគឹបមករុញໃຫយឡើងកប៉ះហោះព្រឹបពោះខ្ញុំមិនជឿថាស្ថានទូតខ្មែរនៅកូរ៉េមិនដឹងកន្លែងវានៅទេខ្ញុំជឿតែច្បាស់ដោយបាតដៃអញ្ចឹងគ្នាវាចង្កោមគ្នាវាមានប្រមាណយកមកអស់មកមានម្នាក់យកម្នាក់មាន2អ្នកយក2អ្នកមាន5អ្នកយក5អ្នកមាន10អ្នកយកទាំង10អ្នកយកវាបញ្ញត្តិគុកអស់មកបើធ្វើប៉ុណ្ណឹងមិនបានទេចាប់ហើយអស់លោកអូខេខ្ញុំអូខេមានប្រិមិត្តចង់ចូលរួមទៀតហ៎មកសូមដាក់ច្បាប់មករូបមុនអស់លោកអាឡូអាឡូបាទខ្ញុំមិញហ្នឹងបាននិយាយអស់ចិត្តដាច់ទៅអូខេតោះចាខ្ញុំស្រាប់ហ្នឹងសូមឲ្យនាយកអត្តមត្រីឬសមាជិកចាត់ការតាមស្ថានទូតតាមក្រុមហ៊ុនតែវាធ្វើការហ្នឹងចាដោយទៅថាចឹងដល់សម្ងាត់បាទដល់សម្ងាត់ជាទីបំផុតព្រោះអាហ្នឹងវាបង្កហេតុបង្កវិនិច្ឆ
ម្មដល់ប្រទេសយើងបាទវាសំខាន់ផលប្រជាជនរបស់យើងហើយទុកវាយូរទៅក៏យើងមិនអាចធ្វើវាបានដូចគុំថាយ៉ាងបាទចា៎យើងຢាក់ការតាមស្ថានទូតនឹងក្រុមហ៊ុនដែលវាធ្វើការនៅកូរ៉េអូខេចា៎បាទខ្ញុំមានប៉ុណ្ណឹងអរគុណអរគុណបាទបាទអរគុណច្រើនបាទនេះគឺជាសំណុំពរដល់ទទួលរបស់ប្រជាពលរដ្ឋសូមសមត្ថកិច្ចណាលោកដែលពាក់ព័ន្ធលើរឿងក្តីមួយនេះលោកស្ដាប់ហើយប្រិយមិត្តដែលចង់មានយោបល់ទៀតសូមខលមកលេខ068 861 470ពាក់ព័ន្ធទៅនឹងបញ្ហាក្មួយប្រុសឈ្មោះអាសង្ហានេះយើងមិនមានចេតនាហៅគាត់អាសង្ហាទេតែ account គាត់ហ្នឹងគឺវាយអាសង្ហាអញ្ចឹងបងបាទបាទយើងសូមទទួលប្រិយមិត្តមួយរូបទៀតអាឡូឡូជំរាបសួរបងបាទមានយោបល់យ៉ាងម៉េចដែរមានសំណុំពរដូចម្ដេចដែរបាទខ្ញុំជាប្រជាជនមួយរូបបាទខ្ញុំគិតថាបងបាទខ្ញុំសំណុំពរថាកុំឲ្យទុកយូរអូខេកុំឲ្យទុកយូរបាទកុំឲ្យទុកយូរឲ្យស្រាវជ្រាវចាប់មុនពេលបោះឆ្នោតនេះតែម្ដងកុំឲ្យទុកយូរបងចាំមកផ្លែអរងងកុំមកឆ្នាក់ដឹកនាំបាទដល់ឆ្នាក់ហ្នឹងឲ្យយើងមិនអាចទុកយូរបានទេលោកបងត្រូវតែចាប់អរគុណពេលវេលាម្ដងណាសូមអរគុណខ្លួនតាន់ណាលោកបាទបាទបាទអរគុណច្រើនបាទខ្ញុំមានកំណត់ពោប៉ុណ្ណឹងលោកបងអូខេអរគុណច្រើនបាទឥឡូវយើងសូមជួបប្រិមត្តមួយរូបទៀតអាមិនក៏ប្រញាប់ដាច់ណាមកមកមកឲ្យច្រើនបាទចង់បានយោបល់របស់ប្រិមត្តអាឡូបាទសូមអញ្ជើញបាទអឺសូមលោកស្ដាប់ណាលោកដាក់ទូរស័ព្ទនឹងតិចហើយស្ដាប់ដូចនិយាយទូរស័ព្ទធម្មតាក្របភ្នែករបស់លោកត្រូវងាកចេញពី Facebook អូខេលោកលឺទេបាទគាត់មិនធ្លាប់ចូលរួមអាឡូបាទនេះក៏ដាច់តែបាត់ទៀតប្រិយមិត្តសូមបញ្ជាក់ពីរបៀបលេងទូរស័ព្ទខលចូលក្នុងអង្គប្រប្រាច់របស់យើងពេលដែលបងប្អូនចង់ខលចូលមកអង្គប្រប្រាច់សូមបងប្អូនដើរឲ្យឆ្ងាយចេញពី Facebook កុំយកក្របភ្នែកសម្លឹងទៅ Facebook ឲ្យសោះអូខេបាទអាឡូបងស្វាន់បាទខ្ញុំបាទតោះបាទជំរាបសួរបាទជំរាបសួរបាទជំរាបសួរប្រាជ្ញបាទខ្ញុំសូមទូលច្បាស់មួយបងសូមអញ្ជើញបាទហើយអាសង្ហានឹងវាកាត់ចេញពីដៃដល់ឈើអូខេហើយអូវាមានដល់សុខស្បាយទេសុខស្បាយគេទៅសុខស្បាយប៉ុណ្ណឹងហើយវាថាសុខស្បាយនឹងពលខាងជើងបាទមានណាស់មានទឹកស្អីចាបាទអាវាថាវាតែរដ្ឋាភិបាលបាទចូលនេះទៅបាទគួយគង់វាណាបាទសុំបានឯបាទមិនទេលោកអញ្ជើញតអូ
អូខេអស់ហើយដាច់ហើយតោះប្រិមិត្តព្រោះខ្ញុំឡើងធ្វើអត្ថាធិប្បាយជុំវិញបញ្ហាខ្មែរនេះទៀតហើយយើងត្រូវដល់ពេលវេលាដែលយើងត្រូវបដូរប្រធានបទតកតងទៅនឹងសង្គ្រាមពាណិជ្ជកម្មសង្គ្រាមសេដ្ឋកិច្ចរវាងអាមេរិកនិងពិភពលោកអាឡូលោកអាឡូអាឡូបាទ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 សូមមានប្រសាសន៍លឺតោះបាទខ្ញុំថាស្រុកកូរ៉េក៏មានច្បាប់ស្រុកយើងក៏មានច្បាប់ដូច្នេះខ្ញុំថាវាមិនខុសអីទេបើសិនជាយើងគណៈដំណងទៅតាមលក្ខណៈបច្ចេកទេសដែលយើងនាំទៅហើយក៏យើងអាចនាំមកវិញបានបាទព្រោះចឹងមិនគួរទុកមិនគួរទុកទេអានេះតាមយោបល់របស់ខ្ញុំបាទបាទព្រោះយើងមើលទៅវាខុសផ្លៃខ្លាំងណាស់មនុស្សអស់អង្គាមានគិតមើលមើលជាបរិបទដូចគ្នារាប់ម៉ឺនរាប់សែននេះហើយគឺទៅរងស៊ីយើងចង់ទៅរងស៊ីដើម្បីបានលើកបានកាក់យកមកចិញ្ចឹមឪពុកម្ដាយមិនមែនយើងបានសុំខ្លួនទៅទៅជ្រកកោនក្រៅប្រទេសហើយយើងធ្វើអញ្ចឹងជឿថាស្ថានទូតខ្មែរយើងវាយ៉ាងម៉េចខ្ញុំចង់ឆ្ងល់ហ្នឹងបាទតែនៅធ្វើស្ថានទូតធ្វើស្អីចឹងហ្នឹងយើងចង់ចំចឹងហ្មងបាទបាទអូខេសំខាន់បំផុតស្ថានទូតសម្រាប់មើលការខុសត្រូវតំណាងឲ្យខ្មែរដែលនៅបាទតំណាងឲ្យប្រទេសជាតិហ្នឹងស្រុកបាទតំណាងឲ្យក្រៃមួយទាំងមូលព្រោះពីដូចជានយោបាយត្រីចឹងហើយបើធ្វើអត់មានផ្លែមើលផងចឹងអូខេប្រធានបាលតំណាងគឺក្រៃហើយស្មើនឹងតំណាងយ៉ាងម៉េចយកមកខ្មែរវិញបានយើងណែនាំទៅតើបាទច្បាប់នៅលើយើងតើបាទធ្វើច្បាប់បង្កើតមកធ្វើអីបាទមនុស្សចង់ចង់តាមឲ្យវាទេវាគោរពវាមនុស្សចង់បាត់តាមានអារម្មណ៍យ៉ាងម៉េចទៅទុកតាំងខ្លួនទៅបានបាទមនុស្សចង់តរយោទៅធ្វើនយោបាយមកអានឹងចំជួយនយោបាយមកអានឹងបានមានជីវិតបើថាមិនអត់ធ្វើចង់អត់មានជីវិតទេអូខេបាទអរគុណច្រើនប៉ុណ្ណាបាទអរគុណច្រើនបាទលោកណាបាទអរគុណច្រើនបាទបើចង់និយាយបល់អីសូមខលចូលមកយើងនៅតែពុំទាន់មានយោបល់អំពីអ្នកដែលចេះច្បាប់ចេះទម្លាប់សោះវាគ្រាន់តែជាយោបល់របស់ប្រជាពលរដ្ឋធម្មតានៅតែសំណុំពរដូចយើងដែរយើងចង់ឲ្យមានការបកស្រាយផ្នែកច្បាប់ខ្លះថាតើយើងគួរធ្វើម៉េចជាមួយនឹងបុគ្គលអាសង្ហាហ្នឹងអាឡូអាឡូជំរាបសួរបងបាទអញ្ជើញបាទបាទខ្ញុំគិតថាបើនិយាយអាស្ថាហ្នឹងយើងមើលទៅជាងមករដ្ឋាភិបាលគាត់ចេញពិបាកឲ្យអាស្ថាទៅស្រុកគេបាទអញ្ចឹងសូមឲ្យរដ្ឋាភិបាលហ្នឹងគាត់ធ្វើមិនដូចទៅប្តឹងហ្មងព្រោះនិយាយយើងប្តឹងពីបាត់ញុះញង់អញ្ចឹងហើយឬក៏បរិហារគេចាត់ឲ្យរដ្ឋាភិបាលកូរ៉េគាត់ចាត់ការឲ្យផងបាទតើបានទេមកដឹងរបស់បាទអត់ដឹងដែរយើងបងយើងគិតទៅឲ្យស្ថានទូតនៅកូរ៉េហ្នឹងហើយនឹងរដ្ឋាភិបាលហ្នឹងព្រោះយើងធ្វើការជាមួយគ្នាហ្នឹងអាចបានព្រោះមើលទៅដូចសកម្មភាពគាត់ដូចសហវិញមើលទៅ
បាទដូចវាខ្ញុំដូចវាបើទៅបង្អាប់បង្អោតគេឈ្មោះស្រុកខ្មែរយើងដូចសម្បើមបាទតាមគិតទៅបាទមិនដូចមិនសមរម្យដូចជាខ្មែរប្រឆាំងយ៉ាងណាគាត់មិនត្រូវធ្វើអញ្ចឹងណាបាទបាទព្រោះមិនសមរម្យទេសូមស្នងពងឲ្យរដ្ឋាភិបាលចាត់ការទៅឲ្យប្រជាជនរដ្ឋាភិបាលនឹងគួរតែដោះស្រាយទៅធ្វើតាមទៅធ្វើយ៉ាងម៉េចឲ្យជូនខ្លួនម្នាក់ហ្នឹងត្រឡប់មកស្រុកខ្មែរយើងឲ្យបានទទួលទោសតាមលោកគ្រូបាទបាទសូមប៉ុណ្ណឹងអរគុណច្រើនលោកគ្រូបាទអរគុណច្រើនបាទអូខេតោះជួយ share ម្នាក់មួយគ្រាប់ទៀតយើងនឹងបដូរប្រធានបទសូមផ្អាកប្រធានបទអាសង្ហាត្រឹមនេះចុះហើយយើងសង្ឃឹមថាថ្ងៃស្អែកនឹងមានលទ្ធផលយើងសង្ឃឹមថានឹងមានអ្នកច្បាប់ចូលខ្លួនមកបកស្រាយបំភ្លឺឲ្យយើងបាទណាអ្នកបរទេសបូក66អូខេបាទអាឡូឡូយើទៅបាទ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 អញ្ជើញចាំនិយាយបាទនេះថាអញ្ជើញអញ្ជើញតាជើញចុះបាទជើញចុះអាសង្ហាហ្នឹងវាប្រើវិធីសាស្ត្រណាស់ហើយប៉ុន្តែទូនៅក្រែនេះដូចជាអត់មានការដាក់ចែកឬចាំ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 មកផ្លែប្រិមត្តទងជាប់ញើណាចាំផ្លែកុំប្រដៅ Halo បាទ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 ឮឮឮលោកឮសុំជួយជួយតចាំសុំចាំចាំខ្ញុំបើថាសង្ហានេះវាមានសកម្មភាពជូនណាស់ហើយប្រហែល5 3ខែ4ខែបាទបាទបាទតែទូជនៅក្រែនេះបែបតាមគណិតខ្ញុំទេបាទចង់បាច់ថាទូតាទីលុយអាសង្ហាឬមួយក៏ទីលុយរដ្ឋាភិបាលខ្ញុំឆ្លើយតែប៉ុណ្ណេះនេះជាឆ្ងល់ហ៎អូខេអូខេអអូខេបាទក្រុមជឿនលោកប្រព័ន្ធ068បាទអឡូជឿនទៅបងបាទបាទបាទជឿនបងមានយោបល់អីបាទបាទតែបងខ្ញុំសូមចូលរួមមតិតិចអរគុណតែបងអញ្ញាតគេខ្ញុំចង់ចូលរួមយោបល់អំពីអាសង្ហានឹងតិចបើនិយាយទៅទៅច្បាប់នឹងគឺមានទោសនោះវា100%ហើយបាទព្រោះអានេះគេហៅថាបទបរិហារគេដោយជាសាធារណៈបាទបាទបរិហារគេជាសាធារណៈជាចំហតាមប្រព័ន្ធសបសាជាគុំបាទហើយបទល្មើសវានេះប្រហែលជាបើសម្រាប់ផ្លូវច្បាប់ដូចជាខាងប្រាជ្ញាអីនោះគាត់អាចមានបទចោទច្រើនជាងនេះទៅទៀតខ្ញុំគាត់ថាយល់បានតិចតួចណាបងបាទបាទតែព្រោះខ្ញុំគិតថាអសង្ហានេះវាធ្វើដោយការចាញ់បោកគេតិចបាទវាតាមគេទេវាតាមគេតែថាវានៅក្មេងវ័យណាវាអត់យល់អីទាំងអស់បាទវាចេះតែធ្វើតាមគេគេប្រកបឲ្យធ្វើតាមគេទៅថ្ងៃធ្វើទៅបានទឹកជ្រុលកោតមួយអញហើយបាទការពិតអសង្ហានេះវាអត់
ង់និយាយថាពីសិទ្ធិជ្រកកោនវាអត់មានបរោយមិនអត់ថាអត់មានអ្នកដែលមានសិទ្ធិជ្រកកោនគឺជាឋានៈដឹកនាំឋានៈដឹកនាំនយោបាយណាមួយបកណាមួយបាទដែលគេមានឈោះឈ្មោះជាមេបកមួយនៅក្នុងប្រទេសណាមួយបាទអញ្ចឹងបើគាត់ជាមេបកមួយឬក៏គណៈកម្មការអាចត្រៃបកណាមួយអានោះទៅគាត់មានសិទ្ធិរកកោតបានតែគាត់ជាបជាបរដ្ឋសម្ញសុទ្ធសុទ្ធអាសង្ហានេះណាបាទជាបជាបរដ្ឋសម្ញសុទ្ធសុទ្ធចឹងគាត់បាត់ល្មើតឯគាត់ប្រព្រឹត្តវាអត់ពាក់ព័ន្ធនឹងការងារនយោបាយទេគឺជាបាត់ល្មើតមួយកាត់ឡើងគាត់បង្កើតដោយខ្លួនឯងអចេតនាមានការគ្រប់គ្រងបាទបាទអញ្ចឹងបើអ្នកនយោបាយអខាងខាងកូរ៉េណាបងប្អូនអើនៃរដ្ឋាភិបាលកូរ៉េគេនឹងផលិតមើលថាតើខ្ញុំនិយាយចំដល់អាប្អូនសង្ហានេះតើវាជាអ្នកនយោបាយដែរឬទេវាមិនមែនវាអត់មែនទេវាគ្រាន់តែជាពលករតាបាទវាគ្រាន់តែជាពលករទេចឹងវាជាយាមប្រព្រឹត្តបទល្មើសនេះវាមិនមែនជាបទល្មើសដែលពាក់ព័ន្ធនឹងនយោបាយទេអានេះបើបើព្រមតន់ហ្នឹងបាទទៅព្រមតន់ណាបាទបាទវាពាក់ព័ន្ធនឹងព្រមតន់ណាអីខ្ញុំយល់ថាបទល្មើសព្រមតន់ទេបាទបាទបាទអញ្ចឹងអញ្ចឹងបទល្មើសដែលគាត់ធ្វើនេះគឺគាត់តែមានការគ្រងទុកមានការគិតទុកពីមុនដោយការមានការបង្កប់បញ្ជាពីអ្នកនយោបាយបាទបាទអញ្ចឹងបើអ្នកនយោបាយដូចខ្ញុំនិយាយទៅសុំនិយាយថាដើមឡើងវិញតិចថាបើអាសង្ហានេះគឺជាអ្នកនយោបាយខ្ញុំឧទាហរណ៍ដូចលោកសំនឹងទីនឹងថាការីរបស់គាត់អញ្ចឹងចុះអូខេបាទបើសិនជាគាត់ជាអ្នកនយោបាយចឹងក្នុងរដ្ឋាភិបាលកូរ៉េគេនឹងប្រឹកមើលថាអូនេះជាឋានៈដឹកនាំនយោបាយមួយនៅក្នុងជួរបកមួយធ្វើបែបនេះគេនឹងអាចផ្ដោតទៅត្រួតកងបានអូខេតែអាហានេះវាមានស្អីវាបាទគឺជាក្មេងប្រព្រឹត្តបទល្មើសដោយចេតនាហ្មងហ្នឹងអូខេបាទដោយចេតនាឯងមានការគ្រប់ទុកទៀតបាទបាទអូខេបាទអរគុណបងបាទអរគុណច្រើនបាទបាទបាទអរគុណអង្គបាយបាទអរគុណសូមជម្រាបលាបាទអរគុណបាទបាទអូខេណាអឺក៏សំល្មមដែរហើយណាប្រិមិត្តអូបើឲ្យខលមកទៀតណាផ្អាខលតែប៉ុណ្្នឹងសិនទៅហ៎អឺទុកភារៈនេះឲ្យស្ថានទូតកូរ៉េខ្មែរយើងនៅកូរ៉េក៏ទុកស្ថានទូតនេះអឺទុកភារៈនេះឲ្យមកសមត្ថកិច្ចដូចជាក្រសួងបរទេសឬមួយក៏ខាងស្ថាប័នណាដែលពាក់ព័ន្ធលោកចាត់ចែងចុះឬក៏លោកកឹកយ៉ាងម៉េចខ្លាចប៉ះពាល់នយោបាយយ៉ាងម៉េចអាហ្នឹងជារឿងរបស់លោកហៅបាទបាទជាសួរបាទជើញហៅបងបងសវណ្ណបាទខ្ញុំបាទបាទបាទជាសួរបងជើញជំរាបសួរខ្ញុំសុំចូលយូរច្បាស់បន្តិចជើញអាសង្ហាបាទបាទអាសង្ហានេះវាជាចោលមកជាសុទ្ធនៅកូរ៉េអូខេ
ាទបាទហើយមួយទៀតវាឡាយវីដេអូនេះវាធ្វើនេះវាធ្វើឲ្យខូចដល់ពលរដ្ឋយើងកម្មករផ្សេងផ្សេងចំនួនច្រើនដែលវាត្រូវធ្វើការនៅប្រទេសកូរ៉េបាទបាទគ្រប់មនុស្សវានេះមនុស្សចាំអាស៊ានវានិយាយនេះនិយាយថាបីដូចជាបន្តបង្ហាប់ក៏ថាវិបាលយើងដែលដឹកនាំរដ្ឋាភិបាលឯកជនកំពុងអភិវឌ្ឍតែខ្វះវាធ្វើការនៅប្រទេសដូចណាបើគ្មានរដ្ឋាភិបាលកម្ពុជាទេវាមិនអាចធ្វើបានទេបាទសូមជួយអង្គការប្រាជ្ញជួយប្រកាសបាទបើវាធ្វើបាតកម្មហើយធ្វើបាតកម្មទៅទេបាទកុំឲ្យខ្វែងចំនួនក្រោយអត់បានធ្វើការនៅប្រទេសពីព្រោះវាធ្វើការនៅប្រទេសនេះក៏បានប្រខែវាអាចចិញ្ចឹមជីវិតវាធ្វើការនោះក៏ជួយបែកអស់វាបានផងដែរកម្មករវាច្រើនតែនៅធ្វើការនៅប្រទេសបើជួយក្រុមគ្រួសារនៅសុខស្បាយជាងបានបាទវាធ្វើនេះវាធ្វើឲ្យខូចខាតដល់បងប្អូនខ្វែងខ្វែងរបស់ក្រោយដែលចង់ធ្វើការនៅប្រទេសបាទគេលើកជឿជាក់លើដោយសារសារអាសង្ហានេះឯងអូខេបាទបាទហើយអង្គប្រាជ្ញជួយវាមកវាមកហើយណាខ្ញុំទទួលវាដល់ពោចត្រង់វាសុំទទួលវាបាទនេះហើយវាធ្វើនេះវាធ្វើឲ្យខូចដល់កសានុភាពរបស់ប្រទេសខ្មែរយើងអូខេប្រទេសខ្មែរយើងរីកចម្រើនទូសុខទុក្ខវេទនាក៏រួយម៉ែវាអីវាធ្វើការនៅប្រទេសរបស់ថាណាបាទហើយចូលម៉ែអូវានឹងវេទនាណាហើយម៉ែអូវាសុខស្បាយទេយកចង់ដឹងណាមើលម៉ែអូវាណាខ្ញុំចង់ទៅមើលផ្ទះតិចក៏គាត់វេទនាណាខ្ញុំជួយហើយវេទនាស្អីទៅខ្មែរយើងសប្បាយចង្អងជាគូធាជាបងប្អូនវេទនាថាជួយវាយសង្ហានឹងអានឹងមាននឹងក្រោយមកខ្ញុំឃើញវាឡើងជាអារ៉ាមួយទៅអាខ្វាសេបាទអូវាសក់ទឹកភ្លេងសក់អីទៅធ្វើវាប្រឡងទៅជាតិណាអានេះវាចង់បានទឹកជោគកោនទេវាអត់ជាមួយសូនរោបាទវាចង់បានខ្លាំងវាចង់ទៅប្រទេសទី3នេះកំណត់របស់វាឃើញអាកញ្ចាស់ក្បាលសូនរោនោះទៅពង្វក់វាបានវាប្រឹងណាស់លើកទឹកចិត្តវាបាទខ្ញុំទៅឃើញថាអាសូនរោដែរអាអូអាកញ្ចាស់សូនរោមែនបាទសូនរោបាទពាក់អាវក្រោះស្រីហ្នឹងបាទអាតោះទៅរិមេខ្វែរទេបាទអត់ទេក៏ទៅអាមេរិកបើវាធ្វើបាតកម្មថ្ងៃ24នៅប្រទេសនេះបាននេះម៉ៃធ្វើបាតកម្មលើនេះវិញធ្វើបាតកម្មលើនេះគ្រប់ត្រួតបាទបាទអមមកយកមកវិញបាទហើយខ្ញុំក៏មានមតិនៅកូរ៉េដែរខ្ញុំក៏ផ្សាយតាមតារាដែរបាទការនេះបោះចោលគ្រប់ត្រួតជាទីធោបាទមានអត់បាក់អាចលឿនជាងមកអត់ចង់អាលឿនជាងមកលឿនជាងអត់បានទេមានបាក់ជាច្រើនណាតែគេប្រឆាំងដូចជាបាក់លោកចាំងសុខកុមារបាទគេប្រឆាំងគេប្រឆាំងនិយាយថាបងបងគេមានបាក់ឆាំងថាលឿនជាងកាប់ដីឲ្យយួនតែអាចជួយបានទៅហានោះវាថាអឺថាបាក់កាប់ដីឲ្យយួនហើយរួចបាយវាតែអត់បានទៅទីទេកាប់ដីឲ្យយួនមកខែសម្រួលសម្រួលអារម្មណ៍លោកទីតាំងប្រទេសខ្មែរហ្នឹងហើយបាទបាទអូខេបាទបាទអាសោះហានេះមកទៅខ្វែងហើយណាខ្ញុំពុកតាមណាខ្ញុំព្រៃហើយវាមកណាស្រាប់ខ្ញុំចាប់ទទួលវានៅពូចុងបាទអរគុណច្រើនតោះបាទអរគុណអរគុណខ្លាំងបាទអូខេសូមជម្រាបវាមកបាទអូមើលទៅម្នាក់ដូចជាខឹងសម្បើមណាស់បាទបើបណ្ដោយឲ្យខលចូលមកទៀតមិនដឹងជាដល់ណាដល់ណីទេបាទឥឡូវនេះចេះតោះជាស្រ័យណាសំបិតទូសាប់សិនបើមិនបិទទេគឺมันចប់ទេបាទបិទហើយក្រាប់អធិស្រ័យណាប្រិយមិត្តដែលចង់ចូលរួមយោបល់ដែរក៏ប៉ុន្តែដោយសារតែវាច្រើនពេកណាបើបន្តទៀតទៅអង្គុយស្ដាប់ទូសាប់ហ្នឹងទូចប់